អ uh, okay, so <laughs> <hay cười> uh, ឺអូខេសួស្ដីទាំងអស់គ្នានឹងឯងខ្ញុំជឿថាមានអ្នកមួយចំនួនធំក៏បានមើលតេកតងទៅនឹងវីដេអូដែលខ្ញុំផុសនៅ YouTube កាលពីម្សិលមិញតេកតងទៅនឹង GM ដែលគាត់ធ្វើការបတ်នឹងឯងបတ်នៅកាត Christmas នឹងឯងដើម្បីកំឲ្យយើងដូរ random ចូល TG ឬក៏បានផាញ់ដើម្បីយកចូលយកសានីនឹងឯងហើយថ្ងៃនេះបើយើងកលេកមកមើល GM ក៏ធ្វើការ maintenance server តិចដែរហើយថ្ងៃនេះយើងមិនទាន់ដល់ធ្វើ maintenance ទៅលើអីដែរ ណ <transladant> <mensel 인> ាស so ់ឥឡូវយើងចូលទៅមើល픽សិនអឺនេះគឺគាត់តាប់នឹង announcement មួយម៉ោងមុនទេអញ្ចឹងអ្វីដែលគាត់ស្អីគាត់ស្អីដោយទូតាប់ដែរទេប៉ុន្តែគាត់មិនមែនត្នឹងគឺគ្រប់នគរទាំងអស់ណ៎គ្រប់នគរទាំងអស់ណាស់គ្រប់នគរទាំងអស់ហើយ maintenance server នេះគឺគាត់ធ្វើការពី3ថ្ងៃមុនអញ្ចឹងអ្វីដែលសំខាន់ជាងគេនៅក្នុងការ maintenance server ពេលនេះអ្វីដែលខ្ញុំខ្លាចណាឬក៏ player ដែលគាត់លេងចេះ x មួយចំនួនទូចហ្នឹងឯងមួយចំនួនធំដែលគាត់ប្រាប្រាស អឺហេរ៉ូចាស់ហើយមានអាយធីមស្រាប់មិនជាបញ្ហាប៉ុន្មានទេតាអ្វីដែលសំខាន់គឺយើងខ្លាចហេរ៉ូថ្មីថ្មីអឺអ្នកទាំងអស់ឯងបានដឹងហើយថាមួយរយៈក្រោយនេះដែលក្នុងការប៊ីលហេរ៉ូដែលប៉ះសាន់នេះគឺមានតលៃរៀងធូរថ្លៃណាហើយបាគូអ៊ីសូក៏មានតលៃរៀងធូរថ្លៃឯសា TG វារែនដอมបានរៀងស្រួលចឹងហ្នឹងហើយហើយក៏ GM គាត់បានធ្វើការ maintenance ពេលនេះបើអ្វីដែលខ្ញុំគិតអ្វីដែលខ្ញុំគិតមានន័យថា TG អាចនឹងមានថ្ងៃទីអូ TG សាននីអាចនឹងមានថ្ងៃទីនឹងបើសិនជាសាននី copy មានថ្ងៃទីអញ្ចឹងមានន័យថា player ទាំងអស់ដែលគាត់លេងมาរយៈក្រោយនេះប្រហែលជាជួបផលវិបាកនឹងឯងទេសាធិជីមានថ្ងៃទីវានឹងមានថ្ងៃ expire ទៅលើ item ទាំងនោះអានឹងរឿងទី1អឺចំពោះរឿងទី2គឺអឺរឿង hero នឹងរឿង hero និយាយទូទៅ hero នេះដល់អ្នកនមិនថាខ្ញុំមិនថាគេទេគឺ hero ខ្លះគឺមានប្ដុកនូវ item ដែលគេហៅថា card ស្មាក់ đang ចាំខ្ញុំចូលទៅមើលតិចនៅក្នុង screen shot នេះប្រហែលជាមាន screen shot ដែលខ្ញុំថត screenshot ຕົកអញ្ចឹងណាកាត់គីស្មាក់ខ្ញុំមើលសិនអានេះអាគីស្មាក់នេះដែលគេបတ်ណាអានេះអានេះអាកែប៉របស់គេបတ်ទេតែយើងត្រូវមានមួយទៀតកាត់គីស្មាក់សម្រាប់យើងដូហយយើងដូយកកាត់មួយហ្នឹងណាខ្ញុំមើលសិនណាមិនដាច់និយាយបានសេពទៅអាកាត់សសណាទាំងអស់គ្នាកាត់សសដ៏ដែលគេតែងតលក់នេះនេះកាត់ប្រភេទនេះ នេះប្រភេទពួកនេះនេះកាតគេស្ម័កប្រភេទពួកនេះនេះប្រភេទពួកនេះហ្នឹងហើយអញ្ចឹងអឺម៉ាយកកៅនេះពួកមានដែលបានដឹងគឺប្រភេទហេរ៉ូដែលមានកាតគេស្ម័កអស់ហ្នឹងគឺ GM ក៏ធ្វើការបែនបែនគឺបែនទៅលើហេរ៉ូតែម្ដងគឺដាក់បែន permament តែម្ដងអញ្ចឹងអឺការពីយប់មិញហ្នឹងហើយមានហេរ៉ូមួយចំនួនធំគាត់ជាយាមតែដាក់កាតនឹងចោលហើយឬក៏លក់តទៅឲ្យតៃអាយធីមហ្នឹងហើយក៏មានអ្នកមួយចំនួនតូចក៏គាត់ຕົកដែរ ហើយយើងមិនទាន់ដឹងច្បាស់ពលរដ្ឋច្បាស់ការថាអូខេឲ្យដល់ប្រភេទមានហេរ៉ូអស់ហ្នឹងគឺគេនឹងធ្វើការបេនហេរ៉ូហ្នឹងឬក៏បេនទៅលើ account សบายប៉ុន្តែអ្វីដែលដឹងពលរដ្ឋមិនមិនជាច្បាស់ការមកទេគឺបេនទៅលើ account សบายអញ្ចឹងយប់មិញណាគេត្រូវជាអស់មក account មក account ណាគ្នាខ្ញុំហ្នឹងគាត់6 6 account game អញ្ចឹងវាស្មើនឹង8-10ហេរ៉ូគឺហេរ៉ូទាំង8-10ហ្នឹងមានការស្ម័គ្រតមួយហេរ៉ូទេណាមកឃ្លាំងអញ្ចឹងបេនបេនទៅទាំងអស់ អ <laughs> ានយ hey, ើងគ្រោ mm -hmm. <laughs> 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 ះថ្នាក់តិចហើយបើយើងកレមកមើលគ្របខ្ញុំពេលបច្ចុប្បន្នគឺគ្របជា X2 នេះអឺមានអ្នកឆាតច្រើនតាក់ទូវទៅនឹងការនេះនេះមើលទៅ Free account ប៉ុន្តែ Free account នឹងយើងមិនទាន់ដល់ថាកាត់នេះវាពេលណាទេប៉ុន្តែនេះ update ហើយចាប់បដាបដាបដាទៅនឹងនេះ ហើយនេះក៏ជារូបភាពនៃការ free account ដែរបន្តែយើងមិនទាន់ដល់ថាអូខេចាប់បាន free pepe ណាដែរណាហ្នឹងហើយបន្តែបើយើងកលេកមើលស version x ប្រហែលគឺ14.8ណាអញ្ចឹង14.8បើយើងមើលរូបភាពរបស់គាត់ផោស version វាគឺ14.8ដូចគ្នាខ្ញុំនិយាយថាអ្នកនរនេះប្រហែលជាមើលអត់ឃើញទេបន្តែខ្ញុំមើលឃើញរៀងរៀងអញ្ចឹងណាហ្នឹងហើយអញ្ចឹងមានន័យថា pepe នេះ ចាប់ផ្ដើមមានការបេន account ម្ដងម្ដងហើយអញ្ចឹងអ வை តែខ្ញុំរីកមែនប្រាប់អ្នកទាំងអស់គ្នាពេលនេះ account ណាដែលមានការគេស្ម័គ្រអឺអ្នកទាំងអស់គ្នាគួរតែប្រមូលវាទុកក្នុង account ណាមួយម្ដុំសម្រាប់តា Hero ប្រភេទ copy ចឹងទៅនឹងអា Hero ដែលយើងលេងកុំព្យាយាមដាក់ item copy ចូលហ្នឹងហើយអញ្ចឹងវាអាចមានសមត្ថភាពសម្រាប់យើងដែរហើយចំពោះតម្លៃ TG ឬក៏ item សាន់នេះដែលយើងរងថ្ងៃយើងគិតថាអូខេ GM អាចនឹងធ្វើការ update ដាក់នៅថ្ងៃទីអានឹងក៏យើងមិនដឹងធ្វើមិនដែរ ប្រហែលហ្នឹង VC សំដៅទៅលើ GM ទេប្រហែលហ្នឹងយើងក៏ copy main ហ្នឹងហើយហើយរបស់គេស៊ីនសិនហ្នឹងវាប្រហែលជាមិនអាចមានបញ្ហាទេតែរបស់ដូចបាគូវីសូដៃសូឬក៏ ITM វីសូហីហ្នឹងប្រហែលជាអាចមានថ្ងៃទីហើយហ្នឹងហើយអានេះឲ្យໄວតែខ្ញុំគិតទេណាហ្នឹងហើយហើយឲ្យໄວតែខ្ញុំគិតមិនមិនប្រកាសដូចឲ្យໄວនេះដល់អ្នកទាំងអស់គ្នាគិតទេហើយក៏មិនដូចឲ្យໄວដល់ GM គិតដែរបញ្ជាក់តិចណាហ្នឹងហើយអឺអញ្ចឹងអានេះជាឲ្យໄວតែខ្ញុំ ព្យាយាមវិកលតាមអ្នកនរនេះអញ្ចឹងកុំຕົកកាតស្មីក្នុងក្នុង Hero អ្នកនរអាចតែក្នុង Hero ណាមួយផ្សេងទៅឧទាហរណ៍ account សบาย account សบายអ្នកនរមាន2អញ្ចឹងបើសិនជា account សบายណាដែលយើងຕົកពួកប្រភេទកាតអស់ហ្នឹងយើងຕົកតាម account សบายខ្នោះទៅហ្នឹងហើយ account សบายខ្នេ admin Hero យើងធំហ្នឹងគឺយើងព្យាយាមលេងតែ item set ទៅហ្នឹងហើយអញ្ចឹងវាមានសវត្ថិភាពណាកុំព្យាយាមកុំព្យាយាមដាក់កាត Hero ដែលយើងលេងពេលបច្ចុប្បន្ន ដាក់ item hero card គឺស្ម័គ្រដាក់ copy នឹងវល់ជាមួយគ្នាប្រយ័ត្នពេដែរ GM គាត់ធ្វើការមណីទៅលើ server វានឹង ban ban តទាំងអស់តែម្ដងណាហ្នឹងហើយហើយឥឡូវនេះគឺយើងចូលអត់រួចទេ game គឺយើងចូលអត់រួចទេហ្នឹងហើយហើយក៏មានអ្នកខ្លះគាត់ថាអូខេ ban បាត់ហើយហ្នឹងហើយ ban បាត់ហើយអានឹងធ្វើមិនតែបើសិនជាករណីអ្នកទាំងអស់នេះចង់ដឹង account យើង ban ban អាចចូលទៅក្នុង website របស់សុបាយបានណាហ្នឹងហើយចូលទៅក្នុង website របស់សុបាយទៅយើងមើលតែ account ណាវា ban វាដាក់ហើយវាដាក់ថា account ban ហើយហ្នឹង បាទកោណាតបែន we ដាក់ថាអត់បែនហើយអញ្ចឹងយើងអាចមើលកន្លែងហ្នឹងក៏បានដែរមិនចាំអាចនិយាយចូលក្នុងហ្គេមហ្នឹងថាវាបែនឬក៏មិនបែនទេណាអូខេអានេះគឺជាវីដេអូក្នុងការចែកលេខទេអ្នកនរនេះហើយខ្ញុំគិតថាម៉ាយ៉ាក្រោយនេះ2ថ្ងៃនេះ GM រៀងកោដែរកោរៀងសាហាវដែរហើយមានអ្នកខ្លះណាគាត់និយាយថាអូខេឥឡូវនេះគឺមាន GM ដែរគាត់ចាប់ផ្ដើមមកកាន់ server G2 ហើយតែបើមិនជិះមានល្អហ្នឹងហើយបើមិនជិះមានល្អតែខ្ញុំក៏ស្ដាយ item copy ដែរប៉ុន្តែ item copy វាធ្វើឲ្យតម្លៃ hero រៀង นឹងហើយនៅពេលដែលអត់មាន GM យើងក៏ពិបាកលេងដែរហើយអ வை ដែលសំខាន់មួយទៀតខ្ញុំគាត់ថាមិនមែនជារឿង copy ទេអ្នកអតសើវអ្នកអតសើវបើមិនជាករណី GM គាត់ធ្វើបានទៅលើការកំដុងទៅលើអ្នកអតសើវនឹងមួយទៀតអូខេ XP បច្ចុប្បន្នគឺសบายលេងវិញហើយនឹងហើយសบายលេងវិញណាហើយខ្ញុំសង្ឃឹមថា GM គាត់នឹងធ្វើការម៉ូណេតទៅលើ Server រៀងសហដូចមុននឹងហើយហើយយើងក៏មិនទាន់ដល់ថា GM មួយណាគាត់ណេម៉ូណេតដែរខ្ញុំសង្ឃឹមថា បងសិលជាកនៃ GM គាត់បានមើលទៅវីដេអូនេះខ្ញុំសំខាន់ថាគាត់នឹងអណា வு នមុខ GM នៅកានសើចឲ្យពួកយើងបានស្គាល់ដែរប្រលែងជាអីរອບឆ្នាំហើយតើបានស្គាល់មុខ GM មិនទេហ្នឹងហើយអូខេចឹងអាចចំពោះវីដេអូមានប៉ុណ្្នឹងណាអូខេអរគុណបាយបាយ